បាទអញ្ចឹងកុំបងប្អូនមើលឈុតនេះបាទដាងពីពណ៌រោមនេះដែរបាទប្រភេទសក្រាស់សឡាយក្រាស់អញ្ចឹងកុំបងប្អូនចង់បានឈុតនេះបាទ complete ខាតទៅហើយមិនបានទេប្រយ័ត្នបាក់ស្អាតដែរបាទអរគុណកុំបងប្អូន